வணக்கம் கிணற்றி அறிகிறியே. ថ្ងៃនេះយើងនឹងធ្វើលំហាត់អំពីការសរសេរលេខខ្មែរនិងលេខសកលលំហាត់ទី2នៅផ្ទះកូនត្រូវធ្វើលំហាត់ក្នុងសៀវភៅកូនស្វាឆ្លាតន1ទំព័រទី13ដើម្បីធ្វើលំហាត់នេះបានកូនត្រូវមានសៀវភៅលំហាត់និងខ្មៅដៃបើកូនមិនទាន់យល់អំពីរបៀបធ្វើលំហាត់នេះទេកូនអាចសួរម៉ាក់សួរប៉ាបងឬតាយាយក៏បានដែរត្រៀមសម្ភារៈរួចហើយតោះចាប់ផ្ដើមរៀនលំហាត់នេះកូនកូនត្រូវគូររូបសមាជិកគ្រួសារម្នាក់ម្នាក់នៅក្នុងគ្រួសារនេះបន្តមកសរសេរអាយុរបស់ពួកគេជាលេខខ្មែរនិងលេខសកលតាមការយល់ឃើញរបស់កូនដាក់នៅក្នុងប្រអប់ទាំងអស់នេះអ្នកគ្រូចង់គូររូបរបស់សមាជិកគ្រួសារម្នាក់អ្នកគ្រូចង់គូររូបរបស់លោកតាអ្នកគ្រូត្រូវគូររូបលោកតាដូចម្តេចកូនចាយើងអាចគូររូបរបស់ពួកគាត់ទៅតាមលំនាំរូបភាពខាងក្រោមនេះបានរូបរបស់លោកតាអ្នកគ្រូត្រូវគូរទៅតាមរូបភាពដែលនៅខាងក្រោមរូបរបស់លោកតាអ្នកគ្រូចាប់ផ្ដើមគូរអ្នកគ្រូបានគូររូបរបស់លោកតារួចហើយអ្នកគ្រូគិតថាលោកតាគាត់មានអាយុ75ឆ្នាំអ្នកគ្រូត្រូវសរសេរលេខ75ជាលេខខ្មែរដាក់នៅក្នុងប្រអប់មួយនេះបន្តមកសរសេរលេខ75ជាលេខសកលដាក់នៅក្នុងប្រអប់ខាងក្រោមនេះចំពោះសមាជិកគ្រួសារផ្សេងទៀតដែលនៅសល់កូនកូនត្រូវគូររូបរបស់ពួកគេរួចបំពេញអាយុរបស់ពួកគេដាក់នៅក្នុងប្រអប់នេះដែលខ្លួនឯងពេលកូនធ្វើលំហាត់រួចហើយចូលកូនបង្ហាញចម្លើយដល់ម៉ាក់ប៉ាដើម្បីឲ្យគាត់កែលំហាត់នោះបើកូនមិនទាន់មានសៀវភៅលំហាត់ទេកូនអាចប្រាប់ម៉ាក់ប៉ាឲ្យទាញយកពី website របស់ក្រសួងអប់រំយុវជននិងកីឡាឬសុំពួកគាត់ទិញពីបណ្ណាគារដែលនៅក្បែរផ្ទះរបស់កូន